ក៏ខ្ញុំបាទសូមជូនសមាជិកគូទី3ដល់បកគោក្រុមគឺកីឡាករសៅប៊ុនធឿនអាយុ18ឆ្នាំកម្ពស់ 1.60 ទម្ងន់54គីឡូក្រាមបាទឆ្លងប្រកួតចំនួន15ដងឈ្នះ16ដងស្មើម្ដងចាញ់3ដងគួរដៃគូតស៊ូឲ្យឆ្លងចំនួន5ដងគឺជាកីឡាកររបស់ក្លឹបប្រដាល់តាព្រំមានចេញមកក្រៅព្រឹងមានគ្រូមហាត់កលុកសុគ្រីបាទបកគោខៀវគឺកីឡាករនីចន្ទរាអាយុ20ឆ្នាំកម្ពស់ 1.60 ទម្ងន់54គីឡូក្រាមឆ្លងកាត់ការប្រកួតចំនួន14ដងនេះមហាបញ្ញា6ដងម្ដាយស្មើរេចាញ់9ដងនិងគ្រូដៃគូតស៊ូឲ្យស្លាប់ចំនួន2ដងបាទគឺជាកីឡាកររបស់សង្ហកីឡាបាទគ្រូបង្ហាត់គឺលោកឡាវវិធីនិងលោកគ្រឿងសរសៃបាទប្រកួតចុងក្រោយចាញ់កីឡាករជើងវណ្ណៈនៅក្នុងទឹកទី4បាទបាទអ្នកទាំងពីរបាននិយាយពីប្រវត្តិនៃការជួបគ្នាបាទគឺធ្លាប់ប្រកួតចំនួន5ដងរួចមកហើយបាទក្នុងនោះគឺកីឡាករសៅប៊ុនធឿនឈ្នះ4ដងបាទរីឯកីឡាករនីចន្ទរាឈ្នះម្ដងដែរហើយពីធ្វើការថ្វាយបង្គំគ្រូចប់រួចរាល់បាទពេលនេះលោកអញ្ញាកណ្ដាលបាទលោកងួនណិតកំពុងតែប្រាប់ពីលក្ខណ៍តិកៈនេះការប្រកួតបាទដល់កីឡាករទាំងពីរហើយសម្រាប់លោកកីឡាករគុំពិសេសទី3ក្នុងសប្ដាហ៍នេះក៏ទទួលការអបអរពីក្រុមហ៊ុនប្រាក់ដៃនិងមានការទទួលការអបអរពីក្រុមហ៊ុនប្រាក់ដៃទាំងនោះក៏ក្នុងរូបបានឧបត្ថម្ភក៏លោកអញ្ញាកណ្ដាលបាទលោកងួនណិតនឹងទទួលការអបអរពីក្រុមហ៊ុនប្រាក់ដៃនិងរូបបានឧបត្ថម្ភក៏លោកអញ្ញាកណ្ដាលបាទលោកងួនណិតនឹងទទួលការអបអរពីក្រុមហ៊ុនប្រាក់ដៃបាទសូមជឿទស្សនាការប្រកួតគូពិសេសទី3ទឹកទី1បាទបង្គោលក្រហមសៅប៊ុនធឿនបង្គោលខៀវនីចន្ទរាបាទសៅប៊ុនធឿនសង្ស័យតែប្អូនរបស់សៅប៊ុនលឿនដល់ចាប់អោបគ្នាជាប់សិនលោកអញ្ញាកាចាប់បំបែកប្រកួតបន្តទៀតអ្នកឆ្វេងដើរចូលត្រូវគ្នាអោបកជាប់កែវជើងចង្គង់ស្ដាំតែកីឡាករនីចន្ទរាមង្គលខៀវលោកអញ្ញាកដាធ្វើការចាប់បំបែកជួយម្ដាយរបស់ប៊ុនធឿនកងស្ដាំតងវិញដល់ចន្ទរាប៊ុនធឿនចូលអុកកែងស្ដាំចាប់បោកជង្គង់តែមួយទៀតចាប់កវីជង្គង់តែមួយទៀតលោកងឿននឹកចាប់បំបែកបាទប្រគួតបន្តទៀតចាក់ជួយមួយជើងគាត់ឆ្វេងដើរចូលកែងស្ដាំអុកចង្គង់ទៅមកចាប់ផ្ដួលលោកអញ្ញាកដាចាប់បំបែកពុទ្ធបន្តទៀតគាត់ឆ្វេងមួយជើងគាត់ស្ដាំគាត់សងមកវិញដើរចូលអុកកែងស្ដាំចង្គង់ឆ្វេងកែងកែងពីក្រោយកំតាមអីទេបាទពីព្រោះថាមិនត្រូវកចឹងតត្រូវគុំវិជាបាទចាប់ទឹកទី1ជួបជាមួយអតិថិជនពិតរបស់ស្រាផាដៃអូនតើបងឈ្មោះអីហើយអាស័យដ្ឋានទីណាដែរខ្ញុំឈ្មោះបុត្រឿនមកពីខេត្តព្រៃវែងមកអូនដឹងទេថាស្រាផាដៃរសជាតិថ្មីឆ្ងាញ់យ៉ាងណាឆ្ងាញ់ពិតតែឆ្ងាញ់បងខ្ញុំសាកមួយប្រហែលថ្ងៃមុនវាជិតឆ្ងុយឆ្ងាញ់ក៏ឆ្ងាញ់បងឆ្ងាញ់ណាស់បងស្រាផាដៃអាថ្មីនេះជុំនេះខ្ញុំនឹងដាក់មកអែមបងស្រាផាដៃរសជាតិថ្មីបន្ថែមគុណភាពបើទ្វេដងអ្នកកក់នៅតែដល់បង
្រាប់ការប្រកួតទៅបន្តទៀតបាទបាទគូផ្សេងទី3ឈានចូលដល់ទឹកទី2ពេលនេះអវ័យជ្រៀងតែមស្ដាំចាប់អោបអោបរិចកាច់បំរុងកាច់ផ្ដួលបាទក៏ប៉ុន្តែអត់មានអ្នកដួលទេលោកគុណនឹងចាប់តាន់ទៅហើយប្រកួតបន្តទៀតអោយដៃចូលឡើងស្ទាត់ស្ដាំមួយជើងឆ្វេងស្ទាត់សងវិញចង្កងស្ដាំថែមមួយទៀតចូលពេញពេញចូលលឿនលឿនប៉ះមុខយោមុខប៉ះដៃយោដៃចង្កងចង្កងចង្កងឆ្វេងក្រៀកជាប់ចង្កងស្ដាំលោកអញ្ញាកណ្ដាលចាំបំពេញនេះទាំងពីរចេញពីគ្នាគុណបន្តទៀតធាក់ឆ្វេងចាប់ជើងជាប់អុកចង្គង់ស្ដាំរុញចេញទៅក៏ខ្ទាតទៅឆ្ងាយបាទចង្គង់ឆ្វេងស្ដាំបាទចាប់កវីឲ្យចង្គង់ល្អមែនតើបាទពុនធឿនពុនធឿនសម្រុកចង្គង់ស្ដាំសងវិញដល់ចន្ទរាចន្ទរាចាប់រុញទប់ខ្សែសៃវៀនលោកអញ្ញាកដាចាប់បំបែកវាយឆ្វេងតែមស្ដាំចូលចាប់អោបលោកងួននឹកចាប់បំបែកសាច់ថ្មីបាទប្រកួតបន្តទៀតវាយឆ្វេងសើយស្ដាំចាប់កវីកកឲ្យជង្គង់អញ្ញាកដាចាប់បំបែកសាច់ថ្មីប្រកួតបន្តទៀតវាយឆ្វេងតែមស្ដាំចាប់ទឹកទី2 Everything is shining as we lay beneath the sun នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ដែលទ្របបានទម្ងន់ផ្ទះទាំងមូលនេះ K ស៊ីម៉ង់ស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហថាអ្នកនឹងរឹងមាំយូរអង្វែងហេស៊ីមិនរឹងមាំគង់វងយូរអង្វែងតដល់ខាន់អេស៊ុំខ្លាន់ឡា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 វូកោសាប៉ាសាកោសាប៉ាសាឡាលីកាមាននៅ CTN រាត្រីថ្ងៃសៅរ៍មាននៅ My TV រាត្រីថ្ងៃអាទិត្យនាំមកជូនដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិលីហួរហាងបញ្ចាំមានទទួលបញ្ចាំចលនវត្ថុនិងអាចលនវត្ថុគ្រប់ប្រភេទ Sponsor បានបងជាតិរ៉ែញ៉ាំ Sponsor បាទមកជើងស្ដាប់របស់កីឡាករបង្គោលក្រហមពុនធឿនចន្ទរាចូលចាប់អោបចកេះអុកចង្គង់ថែមឲ្យថែមទៀតតោះជើងជាប់កីឡាករបង្គោលក្រហមបាទព្យាយាមរុញឲ្យក្លៀតក៏ប៉ុន្តែក្លៀតកុំឆ្ងាយដែរអញ្ចឹងចូលមកវិញប្រកួតបន្តទៀតបាទចាប់បោកផ្ដួលបានសម្រេចដោយកីឡាករបង្គោលខៀវបាទប៊ុនធឿនញាក់ចាំថាធ្វើបានល្អវាយស្ដាំថែមឆ្វេងកែងស្ដាំចង្គង់ទៅមកចង្គង់ឆ្វេងស្ដាំរបស់កីឡាករបង្គោលខៀវល្អមែនទែននីចន្ទរាបាទបង្គួយបន្តទៀតវាយឆ្វេងអុកចង្គង់ឆ្វេងអុកចង្គង់ស្ដាំតោះជើងតាត់ជើងស្ដាំតែមអញ្ញាកដាសម្រួលនឹងពីបកដាសៃវៀនបង្គួយបន្តទៀតដើរចូលតាត់ស្ដាំចាប់ជើងចាប់ជើងវាយស្ដាំអញ្ញាកដាចាប់បំបែកសាច់ជាថ្មីគាត់បន្តទៀតតាត់ស្ដាំជើងចាប់ជើងជាប់បាទអុកចង្គង់ចោះឡើងចង្គង់តែមួយទៀតអញ្ញាកដាចាប់បំបែកបាទគាត់បន្តទៀតតាត់ស្ដាំជើងកែងស្ដាំចង្គង់ស្ដាំចង្គង់តែមួយទៀតអញ្ញាកដាចាប់បំបែកតាត់ស្ដាំចង្គង់ស្ដាំចង្គង់ឆ្វេងចង្គង់ស្ដាំចង្គង់ឆ្វេងចន្ទរាចង្គង់ស្ដាំសងទៅវិញប៊ុនធឿន
ลูกอัญญากระดาจะบําใบบ่าจับตักติไปถ้าอเล็กซองวิสกี้มีคลั่นช่วยพิเศษอย่างน่าได้ถ้าบองอาจจะมีบานเตะอัมเปียเล็กซองวิสกี้รมเตะขย่มเนยตักขมือเอาแต่คืนสบายมาดองนะนอนในเตียงเล็กซองมาพักจานกันนะก็อดสวังได้บองมันทำไม่กระด้างไม่ใจบองดาเล็กซองวิสกี้มันดบแต่บุญปอนคลายไว้ก็เถอะได้บองอะไรซองวิสกี้พังมาสลันชงานออสเตอร์น้ำลายมาดบตะบุญปอนเรียเลยเราน้ำเมียนชงานจังบองหัดไว้บ้านจีโอนจุดจัดอะไรซองวิสกี้ยิ่งพักอะไรซองวิสกี้ชงานแม่นบองថ្ងៃមុនទិញផ្ញើពួកម៉ាមកដបឥឡូវវិញញ៉ាំវាផឹករស់តែថ្ងៃវាតេប្រាប់ថាលេខសងមកដបតែ4000ឆ្ងាញ់ឆ្ងាញ់ម៉េះអាលេខសង special មួយដបតែ5000រៀលប៉ុណ្ណោះពីសាវីស្គីពីពីសាអាលេខសងពីសាគ្រឿងប្រវណ្ណកុំបើកបង I prefer Gansberg beer. It truly is German quality beer. It tastes like it does at home. Gansberg beer is very delicious.ស្រាបៀរ Gansberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ពីសាគ្រឿងស្រវឹងសូមកុំបើកបោះអាសនជើងទស្សនាការពុជបន្តទៀតគូសេទី3បាទចូលដល់ទឹកទី4ហើយគុណធឿនមកកោក្រមយាយដៃគូពួររបស់គេគឺចន្ទរាវាយឆ្វេងតាមស្ដាំឆ្វេងតាមស្ដាំរបស់ចន្ទរាកែងតែមួយចិត្តកែងបោកចន្ទលោមកយើងស្ដាំអត់តាត់ចន្ទរាដើរចូលវិញអីហុយបាទចាប់អោបចកេះមានជាការចូលចាប់អោបកាច់ក្លេទេបាទក៏ប៉ុន្តែពាន់ជើងដួលអ្នកស្ដាំតាត់ឆ្វេងតាត់ស្ដាំដើរចូលវាយឆ្វេងតាមស្ដាំរបស់ចន្ទរាចកុងឆ្វេងចកុងឆ្វេងអោបកុងស្ដាំតែមទីកុងជួយតែមួយទៀតទីកុងស្ដាំតែមទៀតពុនធឿនជាយាមកាច់អកលោកអញ្ញាកណ្ដាលចាំបំបែកពុនបន្តទៀតវាយឆ្វេងវាយឆ្វេងវាយស្ដាំអោបកជាប់ទីកុងទៅមកជាយាមកាច់ចាប់អោបដួលចន្ទរានេះបាទមានកម្លាំងពេញតែម្ដងបាទកម្លាំងប្លែងអឺពេញបបលោកអញ្ញាកណ្ដាលចាំបំបែកសាច់ជាថ្មីម្ដងទៀតមកកណ្ដាលសៃវៀនប្រគួតបន្តចន្ទរាដើរចូលវាយឆ្វេងសើស្ដាំជង្គង់ស្ដាំសងជង្គង់ស្ដាំតែមទៀតអូយដួលដែរហើយដួលមែនឯសាទុនលងដួលដែរសាតែអាការក្រាកជើងមិញមិញចាប់អោបវាជាប់ជង្គង់ស្ដាំជាយាមផ្ទាស់អញ្ញាកណ្ដាលចាំបំបែកសាច់ជាថ្មីបាទគូដែលធ្វើការប្រកួតមមៀញឹកលោកអាជ្ញាកណ្ដាលក៏មមៀញឹកដែរបាទម្ដាយរបស់ប៉ុនធឿននេះល្អមែនទែនជង្គង់ស្ដាំតែមួយទៀតជង្គង់ស្ដាំសងវិញជង្គង់ឆ្វេងជង្គង់ស្ដាំរបស់និនចន្ទរាចាប់ទឹកទី3ជួបជាមួយអតិថិជនពិតរបស់ស្រាផាដីអូនតាបងឈ្មោះអីហើយអាស័យស្ថានទីណាដែរខ្ញុំជួបប៉ុនធឿនមកប្រកាសព្រៃវែងមកអូនដឹងទេថាស្រាផាដីរសជាតិថ្មីឆ្ងាញ់យ៉ាងណាឆ្ងាញ់ពិតជាឆ្ងាញ់បងខ្ញុំសាកមួយប្រមាណថ្ងៃមុនហ្នឹងវាជិតឆ្ងុយឆ្ងាញ់ក៏ឆ្ងាញ់ដែរបងឆ្ងាញ់ណាស់បងស្រាផាដីអាថ្មីនេះខ្ញុំនឹងដាក់មកអែមបងស្រាផែនដីរសជាតិថ្មីបន្ថែមគុណភាពបើទ្វេដងពេលប្រកួតប្រដាល់ឬហាងក្រិចថ្លោះខ្ញុំញ៉ាំគីណាលីបុយដែលខ្ញុំជឿទុកចិត្តគីណាលីបុយជាបារការឈឺចុកចាប់ដូចជាឈឺខ្នងក្រិចចង្កេះឈឺសាច់ដុំឈឺកញ្ចឹងកហើមថ្មីក្នុងណែនាំកីឡាករបូនទីឡាក្នុងណែនាំតែគូគូកីឡាករចង្កេះរបស់យើងបាត់ពីគូគូឲ្យទួលហើយអ្នកទទួលជ័យជំនះក្នុងការប្រកួតនេះគឺកីឡាករបូនទីឡាដៃគូម៉ាត់ហើមក្រិចថ្លោះរបស់ខ្ញុំគឺគីណាលីបុយការឈឺចុកចាប់មានច្រើនប្រភេទគីណាល1សម្រាប់ការឈឺចុកចាប់1ផលិតផលគុណភាពខ្ពស់នាំចេញទៅក្រៅប្រទេសការប្រកួតនេះត្រូវបានលោកអាជ្ញាកណ្ដាលបញ្ឈប់ទៅហើយបាទក៏ប៉ុន្តែនឹងត្រូវប្រកាសលទ្ធផលផងដែរអ
កលាករបង្គោលខៀវមានរបួសបែកនៅក្នុងមាត់ហើយខ្ញុំមានរបួសខៀវដែលគឺមានរបួសខ្លួនខ្ញុំនឹងស្ទឹកទី4បាទបង្គោលក្រហមដូច្នេះលោកអញ្ញាកដាលឲ្យជួយជំរះនៅក្នុងទឹកទី4នេះបាទដោយសារតែកលាករបង្គោលខៀវមានរបួសធំនៅក្នុងមាត់របស់ខ្លួនម៉ាស៊ីនជ្រូតស្រូវគូបូតាម៉ាស៊ីនខ្លាំងស៊ីប្រេងតិចបញ្ជាបានដូចចិត្តជ្រូតស្រូវបានលឿនគ្រាប់ស្រូវជ្រុះតិចទទួលបានគ្រាប់ស្រូវស្អាតល្អដែលមានតម្លៃខ្ពស់ងាយស្រួលបញ្ជារហ័សទាន់ចិត្តមានទម្ងន់ស្រាលមិនធ្វើឲ្យខូចផ្ទៃដីស្រែមានជាងបម្រើសេវាដល់ផ្ទះកំណើនលក់លំដាប់លេខ1ពេញខែនេះទទួលបានខ្សែកមាសភ្លាមភ្លាមឬជ្រើសរើសការបង់រំលោះដល់សម្បូរបែបជាមួយអត្រាការប្រាក់ 0% រយៈពេល3ខែកសិករសម័យថ្មីជ្រើសរើសប្រើម៉ាស៊ីនជ្រូតស្រូវគូបូតាយំជនាយំជនាយំថាយំជនាបាត់ហើយយើងចេះរង្វាន់ស្ដាប់មានលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013បាត់មែនហេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូម៉ូតូម៉ូតូខ្ញុំក៏ត្រូវម៉ូតូដែរយំតោជ្រះសាមីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមប្រវត្តិកំពុងនឹងគម្របតចៃម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងផ្សេងសរុប $550,000សាមីកម្ពុជាសាមីជាតិមោទនភាពជាតិ Yes បើពីសាគ្រឿងស្រវឹងកុំបើកបរតើលោកអ្នកដឹងពីស្ថានភាពចរាចរណ៍ហើយឬនៅមុនពេលចេញដំណើរពីផ្ទះនៅព្រឹកនេះតើផ្លូវណាមួយមានសភាពស្ទះចង្អៀតនិងផ្លូវណាមួយមានសភាពជំងឺនោះចង់ដឹងពីស្ថានភាពចរាចរណ៍តាមផ្លូវសំខាន់សំខាន់សូមទស្សនា CTN ព័ត៌មានពេលព្រឹកវេលាម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកបាទឥឡូវនេះយើងបន្តការទស្សនាដល់គូទី4ជាបន្តទៀតបាទគឺជាការជួបគ្នារវាងកីឡាករក្លឹបពោជ័យកីឡាបាទគឺកីឡាករជុនសវុតគូជាមួយនឹងអ្នកលេងអណ្ដាប់ដៃមកពីក្លឹបកងពលតូចឆាត់យងលេខ611បាទគឺកីឡាករខឹកសុខឿនបាទរីឯអញ្ញាកណ្ដាលនៅក្នុងការប្រកួតបាទគឺអតីតវីរៈបុរសគុណខ្មែរបាទគឺលោកអេពុធងព័ត៌មានដែលទទួលមកអំបញ្ញមិញបាទគឺកីឡាករនីចន្ទ្រាដែលលោកអញ្ញាកដាបញ្ជប់ការហ្វឹកគឺបែកប្របេះមាត់ធំមែនតើបាទបីគូកន្លងមកបាទគឺមានតែពីរគូទី2ទេដែលបានយកឈ្នះនេះដែរបន្ទុកក៏តែថៃសរៈនឹងក៏ស្ទើរតែបោះបង់ចោលការប្រកួតឬក៏ស្ទើរតែលោកអញ្ញាកដាលមកជប់ការប្រកួតផងដែរដោយសារតែបែកបាទហើយគូទី1គឺបញ្ចប់ការប្រកួតត្រឹមទឹកទី2តែប៉ុណ្ណោះហើយកីឡាករពុកបីបាក់ក្តោងចំពោះមកលោកផងកីឡាជុំគាត់មុនហានគាត់ជាការគឺកីឡាករគាត់កីឡាករពុកជាការមកលោកក្រឡាកោផាត់ទៅមុនហានគូនៅឡាននេះគឺក្រឡាកោគាត់ក្រឡាកោគឺជាតាមណា
បាទតោះនេះសូមជ្រាបនៅជីវប្រវត្តិទរូបសង្ខេបរបស់កីឡាករគូប្រទេសទី4បាទជនសវុតបង្គោលក្រហមអាយុ22ឆ្នាំកម្ពស់ 1.67 ទម្ងន់54គីឡូក្រាមបាទធ្លាប់ប្រកួតចំនួន36ដងឈ្នះ29ដងស្មើ2ចាញ់5ដងនិងព្រួដៃគូតស៊ូឲ្យសន្លប់ចំនួន9ដងបាទគឺជាកីឡាកររបស់ក្លឹបប្រដាល់ពោជ័យកីឡាបាទគ្រូបង្ហាត់គឺលោកសយសុខុមអពុទ្ធចុងក្រោយឈ្នះកីឡាករមន់ព្រមក្នុងទឹកទី3បាទដល់ឡែកកីឡាករបង្គោលខៀវខឹកសុខឿនអាយុ22ឆ្នាំកម្ពស់ 1.65 ទម្ងន់54គីឡូក្រាមដូចគ្នាបាទធ្លាប់ឆ្លងកាត់ការប្រកួតចំនួន27លើកមកហើយក្នុងនោះឈ្នះ15ស្មើ2ចាញ់10និងផ្ដួលដៃគូតស៊ូឲ្យស្លាប់ចំនួន8ដងកំពុងដកធ្នូយឹតបាញ់តម្រង់ទៅណាគេចេះបាទអត់ទាន់ដឹងអតិជនកីឡាកររបស់ក្លឹបប្រដាល់តបពិសេសឆាត់យង911គ្រូបង្ហាត់ក៏លោកហងសឿនបាទប្រកួតចុងក្រោយឈ្នះកីឡាករស្រលត្រីក្នុងទឹកទី4បាទសិតតាឈ្នះដូចគ្នាបាទនៅសប្តាហ៍មុនហើយទាំងពីរក៏មិនដែលប៉ះគ្នាដែរពីមុនមកនេះគឺជាលើកទី1ហើយដែលទាំងពីរជួបគ្នានៅលើសៃវៀន CN ឬសៃកែវលោកអេពុធងកំពុងតែប្រាប់អំពីបទប្រជាផ្ទៃក្នុងនៃការប្រកួតដល់កីឡាករទាំងពីរ